កៃដេកមិននាំមកជូនទស្សនាដោយបាទ The Secret ទៅកាបាកាស៊ូហ្វីមានជាស្កោ 100% ដែលអ្នកជំនួយចំនួនផ្អែមក៏អាចពេញកម្លាំងបានអូយមើលចាស់មកចាក់សត្រីមកពីណាអីក៏ស្អាតម្លេះសូមផ្ដល់កិត្តិយសរួមជាមួយខ្ញុំមកបាត់តែមកចាក់សត្រីចាំមានសេចក្តីសុខដល់មកចាក់សត្រីប្រើគ្រីមឌីអូហានីទៅខ្ញុំមិនមែនជាកូនរបស់ប៉ាខ្ញុំទេខ្ញុំពិតជាមិនមែនជាកូនគាត់ទេមិនគេទៅជិះចឹងមិនគេទៅជិះចឹងហានីទៅការពិតនោះខ្ញុំមិនមែនជាកូនគាត់ទេចឹងតាបានជីកគាត់មានចិត្តលំអៀងបែបនេះក៏មិនអាចគិតបានពីខ្ញុំទេអ្វីដែលគាត់ឲ្យខ្ញុំទាំងអស់នឹងមិនស្មើនឹងក្រុមហ៊ុនផ្ទះល្វីអានេះមួយផងហេតុអីបានជីប៉ាចិត្តខ្មៅយ៉ាងនេះហេតុអីទៅប៉ណ្ណឹងហើយកូនចង់បានអីទៀតគឺកូនចង់បានក្រុមហ៊ុនទាំងពីរណាម៉ាកូនមិនត្រូវការសិទ្ធិកម្មតកនោះទេតែកូនមិនមែនជាមិនជាកូនគាត់មែនទេម៉ាខ្ញុំមិនជាកូនគាត់ទេគាត់គិតតែពីអាវ៉ាន់ឌីតែប៉ុណ្ណោះអាវ៉ាន់ឌីឯងគឺជាឧបសគ្គទេមុខយើងដែលយើងត្រូវតែកម្ចាត់ឯងចោលទៅបានអាវ៉ាន់ឌីឯងគឺជាឆ្អឹងតែទាំងកោរបស់យើងយើងត្រូវតែកំចាត់ឯងចោលទៅបានយើងនឹងធ្វើឲ្យរលីងទាំងអស សើកូនពុកពុកមិនតន់ដឹងថាតើគេមានចិត្តអាណិតអាសូរផ្ដល់លុយ20ម៉ឺនដុល្លារព្យាបាលកូនទីក៏អត់នោះទេពុកពិតជាមានកង្វល់ខ្លាំងណាស់ចំពោះកូនពុកមិនដឹងជាធ្វើយ៉ាងម៉េចទេឯមិនដុល្លារដើម្បីហេតុផលដកដូរឬក៏ជាមូលហេតុអីទេបើសិនជាគេមានសន្តានចិត្តជាមនុស្សគេមិនមកធ្វើរឿងស្មុគគ្រប់នេះទេចឹងណាចឹងណាវ៉ាន់ដនក៏ជាកូនរបស់គេដែរគេមិនអាចធ្វើអ្វីដើម្បីបំផ្លាញអនាគតកូនរបស់គេបានទេទេគេក៏ជាមនុស្សគេមិនអាចមានសន្តានចិត្តអាក្រក់បែបនេះបានទេខ្ញុំត្រូវទៅផ្ទះលោកនោះទុកចិត្តចុះខ្ញុំមិនធ្វើរឿងអបមង្គលដល់លោកស្រីទៀតទេសំខាន់នៅពេលនេះគឺខ្ញុំត្រូវការលុយ20ម៉ឺនដុល្លារដើម្បីព្យាបាលកូនខ្ញុំ20ម៉ឺនដុល្លារច្រើនណាស់សម្រាប់លោកស្រីពិតជាមិនច្រើនទេតែសម្រាប់ខ្ញុំវិញនោះគឺអាចជួយជីវិតមនុស្សម្នាក់បានថាម៉េចជួយជីវិតរបស់មនុស្សឯងបើសិនជាវាសំខាន់ដល់ថ្នាក់ជួយជីវិតរបស់មនុស្សបែន
ខ្ញុំនឹងប្រមូលលុយជូនលោកតែលើកនេះគឺជាលើកចុងក្រោយហើយណាអូបាទបាទអរគុណលោកស្រីអូខេស្អែកមកពីរុស្ស៊ីលខ្ញុំនឹងយកទៅឲ្យលោកបាទបាទអរគុណលោកស្រីអរគុណខ្ញុំមានសង្ឃឹមថាមនេះសិនមើលនេះកូនមិនសួរម៉ាក់មួយម៉ាត់ទេថាមនុស្សចាស់ម្នាក់នេះអង្គុយចាំកូនតាំងពីព្រឹករហូតដល់ពេលស្មាននេះតើមានកាអីម៉ាយប់នេះកូនសបងហើយកូនគ្មានសតិល្អនឹងជីវិតម៉ាក់ទេកូនចាំស្អែកតែម៉ាក់សតិល្អរបស់ឯងហ្នឹងឯងទោះជាមិនសវឹងក៏ឯងគ្មានសតិសម្បញ្ញៈជាមនុស្សដែរឯងមានដឹងខ្លួនទេថារាល់ថ្ងៃនេះឯងធ្វើស្អីខ្លះម៉ាកូនកំពុងសាងនៅអ្វីដែលកូនកំពុងធ្វើហើយហើយមនុស្សគ្រប់គ្នាអាចធ្វើអ្វីដែលគេចង់ធ្វើមើលអ្វីដែលឯងធ្វើចុះឯងកំពុងតែសម្រាប់ចិត្តម្ដាយហើយតែឯងធ្វើអ្វីមានគិតដល់ម៉ាក់ខ្លះដែរទេម៉ាមកមិនដឹងអត់ថាមនុស្សក្នុងលោកនេះគឺកូនណាស្រឡាញ់ម៉ាក់ជាងគេតើម៉ាក់វិញដែលស្រឡាញ់កូនទេតាំងពីតូចមកម៉ាក់វាយខ្ញុំជេរខ្ញុំម៉ាក់លំអៀងកូនណាក៏ការរំផ្ទៃជាមួយអាឌីដែរម៉ាក់ដែលបញ្ជូនកូនត្រៀមមកផ្ទៃជាមួយអាឌីអត់ម៉ាក់មានកូនទាំងពីរគឺជាបំណែកជីវិតរបស់ម៉ាក់កូនមិនជាកូនរបស់ម៉ាក់ទេកូនមិនស្ដាប់មកកបតាមម៉ាក់